ទីតោយអត់មើលយកបេងទៅដាក់ត្រីទៅក្រុមការងារចុះត្រៀមត្រីក្នុងទឹកប្រេងដាក់ដំហើយទៅចាអាស្វាត់តែមកនេះស្វាត់ចាស់ទៀតនឹងជាតិឡានទៅគេថា3ហើយគេមកប៉ាម៉ា2អ្នកមកមកតើអញឲ្យឲ្យតាហើយកុំនេះចុះពីលើឡានដល់ព្រុយមកអ្នកធ្វើការងារអីហេឯណាឈប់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 កុំលើកលឿនទេអ្ហ៎ចុះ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 កុំលើកលឿនដៃដៃអ៊ឺមើលលើកទ្រូងមកបើអ៊ឺខ្ញុំមកវូវូអាលើកចូលប្លង់មួយអេលើកមិនបោតទេនោះដៃមួយទៀតទេអាយភ័យខ្លាចមុខឯងគេចាប់បានចាប់បានអត់ខានទៅវាមករុំហើយមិនដាច់ទេបើដាច់ដាច់យប់ហើយឯងចាប់ឲ្យជាប់ចាំដោះកាច់មិនបាក់ត្រូវចាស់ដល់មែនចាប់លើផាយខ្លួនមួយមើលហើយលើគូផាកឯងស្វាត់ទេតេញខ្លាច់តេញខ្លាច់ងាយពេកហ្នឹងចាប់ចិត្តNo.
ាត់ជួតទៀតឯងជួតនឹងមាត់ធំម៉េចនេះឯងទៅនេះជ្រើไหนบูชีคับระซะจุไอ้สมานขมายยินโทรคิวระกะเดะจุดีนี่ดีนี่ดีซาลดีซาลเรียงตู้จ้ะบ่งๆมื้อตะสรกอตวนเหยตู้មកបងត្រីមិនហ្នឹងសិតណាញ់មើលនោះបានទេអីមានទេចាំតែពីកាត់បងឃើញឆ្នែលឈប់ពីបងឃើញទីបានលុយតែបងព្រមងាយទេអីអាឡូអូនដៃចេញព្រួយហើយចេញព្រួយហើយយើងទាញចេញស្អីយើងអាចថាអាខាងតាវាទៅយើងយកផ្សេងវិញអូយមកគាត់មកធ្វើបែបហ្នឹងអាជើងជាប់ជាប់ជាប់អាជើងត្រូវអាជើងធ្វើជើងដៃចាប់ពីក្បាលលើកុំឲ្យវាអត់ទេគ្នាទឺហងនេះឲ្យខ្ញុំចាប់ពីលើអាកុំចាប់ពីក្រោមអញ្ចឹងអឺចាប់ពីលើនឹងអឺចាប់ហើយសោកកាន់វាជាប់ចាប់វាកុំឲ្យវាបង្រាស់រួចណាពីលើបើអញដោះហើយតាំងពីបើអញដោះត្រីហើយបាត់ហើយចាក់វាលិចទៅកែចាក់វាកែទៅលិចណាចាប់អញ្ចឹងចាប់អញ្ចឹងកវែងមកត្រូវហើយអាយចាប់អឺច្មុះវាអាព្រួយវាមិនតិចទៅលេងអីអីអាយចាប់ទៅព្រួយចាអាដៃនោះមិនសោកពីលើមកអាខាងកាន់តាមខ្សែហ្នឹងសោកវាពីលើមកទៅចាប់ពីខាងអូអឺអាយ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 កុំចាប់ឲ្យវាយូរហើយចាំឲ្យពេញដៃមើលអូនអាយកុំចាប់ដៃហ្នឹងឥឡូវមិនអានោះកាលា4កាប់ខ្ញុំយកត្រៃមកទៀតអើនៅមួតទៀតកង់មកកង់ដាក់មកមួតនៅហួយព្រឹកແລະຕ້ອງເລີຍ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 ເລີ
ញថានេះសាមកលើមកវាចាក់ជាប់ហ្នឹងទេផ្ដាច់អាវាចាក់ជាប់ហ៎បាហាញមើលអាលើកឡើងលើមមកដែរងាប់ហើយណាលេខានយកលេខទៅស្អុយទៅហើយមើលទុនសាច់ទៅហើយច្បាច់មើលទុនទៅរឹងអាវរឹងយកមកពីរបីអូចេញទៅអូតរឹងហើយយកមកពីរបីមកមើលធ្វើមកវាណែចុះដែរអូវាចោលត្រង់ទៅដល Thank you.